ហើយមួយនឹងវាប្រកាច់ប្រកិននៅនោះចុះហើយបើជើងកាងនឹងគេមិនដែលចាប់ដាក់គុកនៅសុកគេទេអានឹងគេចាប់មិនតិចទីបលែងមកឲ្យចប់គុកសុកយើងចាំមកដល់សុកយើងចាប់យើងចាំ រឿងនេះមិនអាចលេងសើចបានទេហើយច្រើនដងហើយលើកមុនយើងមិននេះទេប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកលែងវាបានហើយមុនសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាស្កាមជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើកិច្ចការងារនឹងតែអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍នៅស្រុកខ្មែរចុះ